ក្រុមគ្រូពេទ្យស្ម័គ្រចិត្តសហភាពសហព័ន្ធយុវជនកម្ពុជាចុះពិនិត្យព្យាបាលជំងឺនិងចែកឱសថដោយឥតគិតថ្លៃជូនប្រជាពលរដ្ឋជាង 4,000 នាក់ក្នុងឃុំកោះសូទិននៅព្រឹកថ្ងៃទី7ខែកញ្ញាឆ្នាំ2024អាចារ្យឥដាមសន្តិបណ្ឌិតណេតសាវឿនឧបនាយករដ្ឋមន្ត្រីប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ចាមបានចាត់អាចារ្យឥដាមអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងអាចារ្យឥដាមហែមសុវត្ថិប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានឃុំកោះសូទិនសហការជាមួយក្រុមគ្រូពេទ្យស្ម័គ្រចិត្តសហភាពសហព័ន្ធយុវជនកម្ពុជាដឹកនាំដោយអាចារ្យឥដាមបណ្ឌិតហេងសុខគង្គរដ្ឋលេខាធិការក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍និងជាប្រធានក្រុមប្រឹក្សាភិបាលសម្ព័ន្ធគ្រូពេទ្យសសយូកជូនប្រជាពលរដ្ឋក្នុងឃុំកោះសូទិនប្រមាណជាង 4,000 នាក់ស្ថិតនៅក្នុងបរិវេណវិទ្យាល័យកោះសូទិនស្រុកកោះសូទិនក្នុងឱកាសនោះអាចារ្យឥដាមអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានថ្លែងថាការចុះពិនិត្យនិងព្យាបាលជំងឺនាពេលនេះគឺដើម្បីលើកកម្ពស់កម្រិតសុខភាពជូនបងប្អូនប្រជាពលរដ្ឋដែលជាផ្នែកមួយបានចូលរួមចំណែកកាត់បន្ថយភាពក្រីក្រពីព្រោះថាបើយើងមានជំងឺឈឺស្កាត់យើងត្រូវទៅកាន់មន្ទីរពេទ្យឯកជននិងត្រូវការចំណាយបង់ប្រាក់ផ្ទាល់ខ្លួនប៉ុន្តែពិធីនៅថ្ងៃនេះគឺពុំមានការបង់ថ្លៃសេវាកម្មព្យាបាលឡើយអាចារ្យឥដាមអភិបាលខេត្តបានលើកឡើងដែរថាស្របពេលប្រទេសជាតិយើងមានសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនបច្ចុប្បន្នប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានគិតគូរនិងលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋគ្រប់ទីកន្លែងយ៉ាងណាមិញទន្ទឹមនឹងការកសាងសមិទ្ធផលនៃផ្នែកហេដ្ឋារចនាសម្ព័ន្ធរាជរដ្ឋាភិបាលកម្ពុជាក៏បានយកចិត្តទុកដាក់ខ្ពស់ផងដែរអំពីសុខភាពរបស់បងប្អូនប្រជាពលរដ្ឋទូទៅពីព្រោះថាដើម្បីជីវិតរស់នៅបានយឺនយូរចាំបាច់ណាស់មនុស្សម្នាក់ម្នាក់ត្រូវតែមានសុខភាពល្អបរិបូរទាំងផ្លូវកាយនិងផ្លូវចិត្តទើបជាការប្រសើរ Today, ISP, get connected.